ចាសសូមគោរពជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណាយដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំនឹងលើកយកព័ត៌មានមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសក៏មានចំណងជើងថាញាក់សាច់ប៉ូលីសចរាចរណ៍ថ្ងៃបុណ្យអុំទូកបិទផ្លូវមិនអោយប្រជាពលរដ្ឋចូលផ្ទះដែលប្រជាពលរដ្ឋសួរថាមិនអោយខ្ញុំចូលផ្ទះអោយខ្ញុំទៅនៅឯណាស្រាប់តែប៉ូលីសឆ្លើយថាចាសអញ្ចឹងមកនឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងចាសសូមបងប្អូនកុំភ្លេចចុច Subscribe លើ Channel នេះខ្ញុំម្នាក់មួយផងណាចាសដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃពី Channel នេះខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាសចង់ដឹងរឿងរ៉ាវយ៉ាងណាសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសកាលពីប៉ុន្មានម៉ោងមុននេះមានវីដេអូមួយករណីផ្ទុះកំហឹងពាក្យសម្ដីចាសរវាងបងស្រីម្នាក់ដែលមានគណនី Facebook ឈ្មោះថាសូដាហេងជាមួយនឹងប៉ូលីសចរាចរណ៍ដោយក្នុងហេតុការណ៍នេះចំពេលបុណ្យអុំទូកចាប់ថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2018ដែលផ្ទះបងស្រីនៅត្រង់ចាប់ព្រែកលៀបហើយគាត់មិនដឹងថាចាប៉ូលីសហាមគាត់មិនឲ្យរថយន្តចូលក្រុងតាំងពីតំបន់ណានោះទេមិនត្រឹមតែប៉ុណ្ណឹងអ្វីដែលហួចចិត្តជាងនេះទៀតនោះចាគឺសម្ដីរបស់ប៉ូលីសដោយបងស្រីបានសរសេរថាសួរថាមានច្បាប់ណាដែលបិទផ្លូវណាដែលមិនអោយចាប់ប្រជាពលរដ្ឋចូលផ្ទះខ្លួនឯងទេបង្ហាញអត្តសញ្ញាណប័ណ្ណហើយមិនអោយទៅទៀតសម្ដីឆ្លើយកប់ពពកជួយគិតនឹងផ្ដាល់យោបល់ផងប៉ូលីសសម្ដីពីលអាអាងអីមករកចាប់ចាចាប់យកទូរស័ព្ទបាញ់ចែកចាបាញ់ចែកអោយច្បាស់ណាពូជាចៅឬក៏ជាប៉ូលីសបើពូល្អមែនខ្លាចអីគ្រាន់តែគេបង្ហោះ Facebook នឹងចា Facebook នឹងពូចង់ល្បីឥឡូវល្បីហើយតាចាបងស្រីបានបន្ថែមទៀតថាចង់ជម្រាបអ្នកភ្នំពេញចាម្នាក់នេះផងព្រោះខ្ញុំនៅស្រែមណ្ដាចូលក្រុងផ្ទះខ្ញុំនៅត្រង់ព្រែកលៀបនេះទេវាគ្មានអីពាក់ព័ន្ធនឹងតំបន់ហាមចាមិនអោយចូលផ្ទះមុននឹងតែស្គាល់សួរគេផងថាផ្ទះនៅម្ដុំណាហើយគេបិទពីណាទៅណាបិទតាំងពីស្ពានលីយ៉ុងផាត់មកហើយឲ្យគ្នាចូលផ្ទះដោយរបៀបណាហើយក្នុងវីដេអូនេះខ្ញុំសូមជម្រាបទៅបងប្អូនឲ្យដឹងថាមនុស្សយើងមិនមែនសុកសុកទៅញាតញាតដាក់ប៉ូលីសទេតែខ្ញុំបានសួរគាត់ពីលើករួចមកហើយតែចម្លើយគាត់បាននិយាយមកកាន់ខ្ញុំវិញថាអញមិនឲ្យទៅធ្វើអីអញបើសិនជាគាត់ជាប៉ូលីសល្អមែនខ្លាចអីនឹងឲ្យគេថតមានទឹកដប់មិនខ្លាចភ្លើងទេពូចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា